ថ្ងៃទី28ខែមិថុនាថ្ងៃរំលឹកសន្តអ៊ីរេណេជាអភិបាលនិងជាមរណៈសាសីសន្តអ៊ីរេណេកើតនៅក្រុងស្មីណាប្រហែលឆ្នាំ130និងទទួលការអប់រំពីសន្តប៉ូលីកាបដែលជាសិស្សរបស់សន្តយូហានជាគ្រីស្ទូតដូច្នេះអាចចាត់ទុកថាលោកជាបុគ្គលចុងក្រោយដែលនៅជិតក្រុមគ្រីស្ទូតដំបូងលោកជាអ្នកទេវវិជ្ជាដំបូងរបស់ព្រះសហគមន៍លោកមានជំនាញខាងព្រះគម្ពីរយ៉ាងល្អនិងប្រពៃណីរបស់ព្រះសហគមន៍លោកសិក្សាយ៉ាងជ្រៅអំពីអក្សរសាស្ត្រនិងទស្សនវិជ្ជាក្រិកលោកជាមនុស្សឆ្លៀសវៃចេះស្ទាបស្ទង់គំនិតអ្នកប្រឆាំងប៉ុន្តែសំខាន់គឺលោកមានគំនិតជ្រាលជ្រៅតាមបែបគ្រីបរិស័ទណាស់នៅក្រុងលីយ៉ុងលោកបានទទួលអគ្គសញ្ញាតែងតាំងជាបូជាចារ្យហើយបន្ទាប់មកលោកទទួលការតែងតាំងជាលោកអភិបាលបន្ទាប់ពីសន្តហ្វូទីនូសដែលជាមរណៈសាសីនៅឆ្នាំ177បេសកកម្មដ៏សំខាន់របស់លោកគឺការប្រឆាំងជាមួយនឹងពួកវង្វេងជំនឿស៊ីនគ្រីតិសនិងពួកជីណូស្ទីកស៊ីសលោកប្រកាសថាព្រះគ្រីស្ទជាមនុស្សពិតប្រាកដក្នុងប្រវត្តិសាស្ត្រមនុស្សជាអ្នកបង្ហាញព្រះបិតានិងជាព្រះសង្គ្រោះហើយព្រះសហគមន៍បន្តជីវិតនៅក្នុងអង្គព្រះគ្រីស្ទនិងបន្តព្រះបំណងរបស់ព្រះអង្គគ្រប់កិច្ចការទាំងអស់ត្រូវមានទិសដៅទៅកាន់ព្រះយេស៊ូវហើយត្រូវស្ដារនិងបន្តជីវិតថ្មីនៅក្នុងឋានៈជាអាដាមថ្មីនិងព្រះនាងម៉ារីដែលជាអេវ៉ាថ្មីឈ្មោះរបស់លោកមានន័យថាសន្តិភាពលោកព្យាយាមធ្វើជាអ្នកអាជ្ញាកណ្ដាលរវាងព្រះសហគមន៍ខាងកើតនិងព្រះសហគមន៍ខាងលិចនៃទីក្រុងរ៉ូមក្រោយមកលោកបានសុខចិត្តជាមរណៈសាសីហើយលោកទទួលកិត្តិយសជាគ្រូបាធ្យាយរបស់ព្រះសហគមន៍ផងដែរអធិដ្ឋានសូមឲ្យយើងមានចិត្តរក្សាទុកប្រពៃណីរបស់ព្រះសហគមន៍ដែលបន្តពីក្រុមគ្រីស្ទូតមកសូមឲ្យយើងមានចិត្តជាធ្លុងតែមួយនឹងលោកអភិបាលរួមជាមួយនឹងលោកបូជាចារ្យ